នៅក្នុងឆ្នាំ2028នេះប្រសិនបើបងប្អូនទាំងអស់គ្នាប្រើប្រាស់នៅម៉ូតូប្រកបណាស់ថាម៉ូតូរបស់យើងអាចនឹងប្រើប្រាស់មួយនៅក្នុងចំណោមប្រព័ន្ធទាំងពីរនេះវាអាចជាបេនឬក៏អាចជាប៊ិចគណៈពេលដែលរថយន្តនាពេលបច្ចុប្បន្ននេះគឺមានតែប៊ិចតែមួយមុខប៉ុណ្ណោះអញ្ចឹងប្រសិនបើយើងប្រើប្រាស់នៅម៉ូតូថ្មីៗទាន់សម័យដែលមាននៅបច្ចេកវិទ្យាទំនើបភាគច្រើនចាប់ពីឆ្នាំ2010មកនោះមានន័យថាវាអាចនឹងប្រើប្រា
ួនាទីតែមួយគត់គឺសម្រាប់គ្រប់គ្រងសាំងទៅឲ្យម៉ាស៊ីនដែលមានន័យថាពួកវាគឺជាម្ចាស់នៃបេះដូងរបស់ម៉ូតូបេនឬក៏កាប៊ីរ៉ាទ័រគឺជាគ្រឿងបង្គុំប្រើប្រាស់សម្រាប់គ្រប់គ្រងសាំងឲ្យគ្រប់ម៉ាស៊ីនសាំងទាំងអស់តែម្ដងកាលពីជំនាន់មុនលើកលែងតែម៉ាស៊ីនម៉ាសុតនោះទេព្រោះតែម៉ាស៊ីនម៉ាសុតមិនអាចដំណើរការជាមួយបេនបានឡើយបានតែបិចមួយមុខតែប៉ុណ្ណោះបេនគឺត្រូវបានរកឃើញជាលើកដំបូងនៅក្នុងឆ្នាំ1826អញ្ចឹងអាយុកាលរបស់វាគឺជិត200ឆ្នាំមកហើយហើយប្រភេទបេន float base ដូចយើងប្រើប្រាស់រាល់ថ្ងៃនេះគឺត្រូវបានរកឃើញនៅក្នុងឆ្នាំ1885អញ្ចឹងមកដល់ឥឡូវគឺអាយុរបស់វា136ឆ្នាំដែរហើយបើធៀបនឹងឆ្នាំ2023យើងនេះបេនគឺជាគ្រឿងបង្គុំមេកានិកមួយដែលគ្មាននៅប្រព័ន្ធអេឡិចត្រូនិកមកជំនួយនោះទេអញ្ចឹងដំណើរការរបស់វាគឺសាមញ្ញមែនទែនបន្ទាប់ពីការផ្ទុះឆេះរួចនៅចំវគ្គបឺតបញ្ចូលពីស្តង់នឹងចាប់ផ្ដើមចោចក្រោមវានឹងបឺតស្រូបយកខ្យល់ពីខាងក្រៅចូលទៅក្នុងម៉ាស៊ីនដូចជាសារ៉ាងដែលបឺតទឹកនៅពេលដែលយើងទាញមណ្ឌលវាចុះមកក្រោមអញ្ចឹងនៅពេលដែលខ្យល់ត្រូវបានស្រូបចូលក្នុងម៉ាស៊ីននៅពេលនោះហើយបេនវានឹងចាប់ផ្ដើមបង្ហើបនៅវ៉ានរបស់វាដើម្បីឲ្យសាំងហូរចូលលាយជាមួយខ្យល់ចូលទៅក្នុងម៉ាស៊ីនតាមបរិមាណអាស្រ័យនឹងហ្គែររបស់យើងមូលតិចវ៉ានបើកតិចមូលខ្លាំងវ៉ានបើកខ្លាំងដោយសារតែដំណើរការរបស់វាគឺអាស្រ័យតាមលំហូរខ្យល់ចូលក្នុងម៉ាស៊ីនដូចនេះការផ្ដោតសាំងរបស់បេនមិនអាចបត់បែនបាននោះទេជាហេតុធ្វើឲ្យកម្លាំងដំណើរការនិងការដុតសាំងរបស់ម៉ាស៊ីនប្រើប្រាស់បេនក៏ត្រូវប្រែប្រួលតាមខ្យល់និងមជ្ឈដ្ឋានជុំវិញវាផងដែរ mood swing មិនចាញ់មនុស្សស្រីប៉ុន្មាននោះទេដែលកត្តាទាំងអស់នោះរួមមានដូចជាសីតុណ្ហភាពសំណើមសម្ពាធបរិយាកាសអញ្ចឹងហើយបានជា7ឆ្នាំមុននៅពេលដែលមិនសូវសម្បូរម៉ូតូប្រើបិចពេលឃើញមេឃភ្លៀងធំដឹងតែយំហើយព្រោះខ្លាចដេញម៉ូតូអត់ឆេះមិនខុសពីបងនៅបញ្ញរិទ្ធប៉ុន្មានឡើយបើធៀបប្រសិទ្ធភាពក្នុងការធ្វើការរបស់បេនជាង100ឆ្នាំមុនគឺវាល្អជាងគេហើយក៏ប៉ុន្តែចាប់ពីកំឡុងឆ្នាំ1980ដល់ឆ្នាំ1970នៅពេលដែលអារ៉ាប់កំពុងខ្លាចជាអ្នកមានព្រោះតែពិភពលោកជួបនៅវិបត្តិកង្វះខាតប្រេងឥន្ធនៈពេលនោះបេនក៏ត្រូវជំនួសដោយបិចសាំងវិញម្ដងរហូតមកទល់បច្ចុប្បន្ននេះគឺរថយន្ត100%ហើយដែលប្រើប្រាស់ជាមួយបិចគណៈពេលដែលម៉ូតូគឺកើនឡើងប្រហែល 80% ជាក់ស្ដែងសម្រាប់ម៉ូតូ Sport និងម៉ូតូ High Performance គឺវាបានប្រើប្រាស់ជាមួយនឹងបិចសាំង 100% ហើយដើម្បីឲ្យងាយស្រួលក្នុងការបង្កើនកម្លាំងសន្សំសំចៃសាំងនិងបង្កើនភាពធន់របស់ម៉ាស៊ីននៅសល់តែម៉ូតូម៉ាស៊ីនតូចៗមួយចំនួនតែប៉ុណ្ណោះដែលបន្តប្រើប្រាស់នៅបេនក្រៅមូលហេតុតែមួយគត់គឺរក្សាតម្លៃរបស់ម៉ូតូឲ្យនៅទាបបិចសាំងគឺត្រូវបានផលិតឡើងដើម្បីបំពេញនៅចន្លោះដែលបេនមិនអាចធ្វើបានបិចសាំងជាលើកដំបូងគឺត្រូវបានសិក្សានៅក្នុងឆ្នាំ1885ដែលកាលនោះគឺវាមិនមាននៅកុំព្យូទ័រសម្រាប់ជំនួយឡើយតែគោលបំណងក្នុងការផលិតនៅពេលនោះគឺដោយសារតែវាអាចធ្វើឲ្យសាំងអាចសាច់បានល្អងាយឆេះក៏ប៉ុន្តែនៅក្នុងកំឡុងសង្គ្រាមលោកលើកទី2បិចសាំងមានការអភិវឌ្ឍយ៉ាងពេញទំហឹងតែម្ដងដោយសារតែប្លុកសេរីនិងប្លុកកុម្មុយនីសបានចំណាយនៅធនធានក៏ដូចជាប្រាក់ជាច្រើនដើម្បីអភិវឌ្ឍវាប្រើប្រាស់ក្នុងយន្តហោះចម្បាំងអញ្ចឹងប្រសិនបើម៉ូតូរបស់យើងប្រើប្រាស់នៅបិចសាំងនោះមានន័យថាវាកំពុងតែបំពាក់នៅបច្ចេកវិទ្យាយន្តហោះហើយសម្រាប់ដំណើរការរបស់វាវិញប្រសិនបើខ្ញុំជាម្ចាស់ក្រុមហ៊ុនម៉ូតូក៏ខ្ញុំមិនចង់ដាក់វាដែរដោយសារតែវាមានតម្លៃថ្លៃត្រូវការនៅគ្រឿងបង្គុំជាច្រើនដើម្បីដំណើរការបានជាឧទាហរណ៍ជាក់ស្ដែង program fuel injection PGM FI របស់ Honda គឺត្រូវប្រើប្រាស់នៅ PGM ដែលដូចជាកូសក្បាលមនុស្សអញ្ចឹងសម្រាប់ផ្ទុកនៅទិន្នន័យសម្រាប់បញ្ជាបិចបាញ់សាំងចំនួន1ភ្ជាប់ទៅកាន់ sensor throttle position engine temperature intake manifold pressure atmosphere pressure oxygen sensor intake air temperature ហើយ sensor ទាំងអស់នោះ
វានឹងទៅយកព័ត៌មានពីកម្ដៅល្បឿនជុំម៉ាស៊ីនកម្លាំងដែលអ្នកបើកបោះចង់បានក៏ដូចជាមជ្ឈដ្ឋានដែលម៉ាស៊ីនកំពុងដំណើរការឲ្យ PGM ឲ្យ PGM ជ្រើសរើសថាគួរបាញ់សាំងកម្រិតណាដែលម៉ាស៊ីនត្រូវការភ្លាមភ្លាមតែម្ដងហើយល្បាយសាំងដែលចេញមកនោះគឺបែកសាច់ស្រាច់តែម្ដងដែលវាងាយឆេះសន្សំសំចៃសាំងនិងបង្កើនកម្លាំងបានភ្លាមភ្លាមលើពីនេះទៅទៀតប្រព័ន្ធបែកសាំងក៏ជួយការពារកុំឲ្យម៉ាស៊ីនមានបញ្ហាក្នុងការបញ្ឆេះពេលត្រជាក់មិនពិបាកសារ៉េបេននៅពេលដែលយើងជិះទៅកាន់ទីខ្ពស់ក៏ដូចជាចង់ឲ្យកម្លាំងម៉ាស៊ីនខ្លាំងឬខ្សោយមិនងាយនឹងមានការឆាបឆេះដោយសារតែប្រព័ន្ធបែកសាំងគឺវាមិនបំភីសាំងចេញមកក្រៅឡើយបង្កើនអាយុកាលប្រើប្រាស់របស់ម៉ាស៊ីនធ្វើឲ្យម៉ាស៊ីនត្រជាក់ជាងមុនហេតុនេះហើយទើបបានជាម៉ូតូបែកសាំង PGM FI របស់ Honda គឺមានការធានារហូតដល់2ឆ្នាំឬក៏24,000គីឡូគោលលឿនសកលម៉ូតូល្អធានាយូរពេលខ្លះបេនប្រៀបដូចជាសង្សារចាស់របស់យើងអញ្ចឹងដែលមិនល្អដាក់យើងប៉ុន្មាននោះទេគំតែអនុសាវរីយ៍ការចងចាំនិងចិត្តដែលនៅស្រឡាញ់គេធ្វើឲ្យយើងមិនហ៊ានបើកបេះដូងដើម្បីទទួលយកអ្នកថ្មីដែលល្អជាងនឹងយើងមិនមែនជាកាយវាសនាទេអញ្ចឹងគំចង់វល់ត្រឡប់រកសង្សារចាស់វិញអីបិចសាំងក៏អញ្ចឹងដែរវាមិនអន់ជាងបេននោះទេអញ្ចឹងហើយទៅបានជាម៉ាស៊ីនរថយន្តនាពេលបច្ចុប្បន្ននេះក៏ដូចជាម៉ាស៊ីនម៉ាស៊ូតតាំងពីដើមមកមានភាពធន់ក៏ដូចជាសន្សំសំចៃក្នុងការប្រើប្រាស់ព្រមទាំងមិនប៉ះពាល់ទៅដល់បរិស្ថានសម្រាប់កូនចៅជំនាន់ក្រោយរបស់យើងនាថ្ងៃមុខទៀតលើពីនេះទៅទៀតម៉ូតូប្រើបិចសាំងក៏វាមានសុវត្ថិភាពមានភាពធន់ប្រសិនបើយើងបានថែទាំក៏ដូចជាជួសជុលនៅកន្លែងដែលមានការទទួលបណ្ដុះបណ្ដាលត្រឹមត្រូវពីក្រុមហ៊ុនសូមអរគុណសូមជម្រាបលា